របស់នាងប្រែទៅជាពណ៌ប្រភេទដ៏គួរឲ្យខ្លាចបង្ហាញយ៉ាងច្បាស់ថានាងត្រូវវិញ្ញាណអាក្រក់ចូលសន្ធិម្ដងហើយសំណាងល្អពេលនោះអំណាចរបស់បិសាចនៅមិនទាន់ខ្លាំងនៅឡើយមនុស្សជាច្រើនបានជួយគ្នាចាប់នាងទុកហើយបង្ខំឲ្យនាងផឹកទឹកអំបិលមួយចានធំទើបព្រីស៊ីវិលមករកសភាពធម្មតាវិញអ្នកភូមិផ្សេងទៀតខ្លាចថាតាមប៊ីនឹងបន្តធ្វើបាបមនុស្សក៏នាំគ្នាកាន់ភ្លើងទៅផ្ទះរបស់គាត់ប៉ុន្តែពេលទៅដល់ពួកគេឃើញថាផ្ទះទទេស្អាតគ្មានមនុស្សសូម្បីតែម្នាក់ច្បាស់ណាស់តាមប៊ីនឹងប្តីប្រពន្ធចាស់នោះបានដឹងខ្លួនមុនហើយរត់គេចបាត់ទៅហើយប៊ីម៉ូមិនចង់ឲ្យភរិយានិងកូនក្នុងផ្ទះរបស់គាត់ត្រូវគេយកទៅប្រើប្រាស់ទេគាត់ក៏សម្រេចចិត្តរៀបចំអេវ៉ាន់ចាក់ចេញពីកោះភ្លាមប៉ុន្តែគ្រូអាកិនបានប្រាប់ថាអ្នកបើកទូកមិនដែលចេញដំណើរពេលយប់ឡើយប្រសិនបើចង់ចាក់ចេញពួកគេត្រូវរងចាំរកព្រឹកសិនដើម្បីការពារប្តីប្រពន្ធទាំងពីរអាកិនបានដាក់រង្វង់ការពារបណ្ដេញវិញ្ញាណអាក្រក់នៅជុំវិញផ្ទះទោះបីជាគាត់មិនមែនជាគ្រូអាគមអាជីពក៏ដោយប៉ុន្តែដោយសារខ្មោចអាបធ្លាប់សម្លាប់ប្រពន្ធនិងកូនរបស់គាត់ហើយបន្សល់ទុកសក់មួយដុំនៅកន្លែងកើតហេតុចាប់តាំងពីថ្ងៃនោះមកអាកិនបានសិក្សាដោយខ្លួនឯងនិងរៀនវិធីជាច្រើនដើម្បីប្រយុទ្ធនឹងខ្មោចប្រភេទនេះដោយដែលគាត់បានរំពឹងទុកមិនយូរប៉ុន្មានក្រោយពេលរង្វង់ការពារត្រូវបានបង្កើតខ្មោចអាបក៏មកវាយប្រហារផ្ទះរបស់ប៊ីម៉ូប៉ុន្តែវាមិនអាចឆ្លងកាត់រង្វង់ការពារបានឡើយហើយសាយដោយកំហឹងមុននឹងហោះចេញទៅវិញព្រឹកថ្ងៃបន្ទាប់មានរឿងមួយដែលប៊ីម៉ូមិននឹកស្មានដល់បានកើតឡើងកំពុងផែតែមួយគត់របស់កោះបានឆេះហើយទូកដែលប្រើសម្រាប់ចាក់ចេញក៏ត្រូវភ្លើងបំផ្លាញអស់មើលផ្លូវគិតខ្លួនតែមួយគត់ត្រូវបាត់បង់ប៊ីម៉ូមានតែអស់សង្ឃឹមប៉ុន្តែព្រាមនោះអ្នកភូមិជាច្រើនចាប់ផ្ដើមស្រែកដោយការជួយចាប់វាច្បាស់ណាស់ថាមាននរណាម្នាក់កំពុងប្រើមន្តអាគមធ្វើបាបពួកគេបន្ទាប់មកប៊ីម៉ូភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញលីស៊ីបាត់ខ្លួននៅចំពោះមុខមនុស្សគ្រប់គ្នាគាត់រត់ស្វែងរកគ្រប់ទីកន្លែងប៉ុន្តែមិនឃើញសូម្បីតែដាននៅពេលនោះម៉ាយ៉ាងក្មេងស្រីដែលធ្លាប់ត្រូវបិសាចចូលសង្កត់បានលើកដៃចំអល់ទៅកាន់ព្រៃក្បែរនោះប៊ីម៉ូក៏ប្រញាប់ទៅទីនោះហើយបានរកឃើញក្រមារបស់ភរិយាដើម្បីស្វែងរកលីស៊ីគាត់បានសុំជំនួយពីមីណាបានធ្វើពិធីភ្លាមហើយផ្សែងពណ៌ខៀវមួយខ្សែបានបង្ហាញផ្លូវឲ្យប៊ីម៉ូនៅទីបំផុតគាត់បានរកឃើញលីស៊ីដែលសន្លប់នៅក្រោមដើមឈើចាស់មួយមីណាបានណែនាំឲ្យទុកលីស៊ីនៅក្នុងផ្ទះដើម្បីព្យាបាលខណៈដែលអ្នកផ្សេងទៀតសម្រាប់ចិត្តរួមគ្នាកម្ចាត់តាំប៊ីដើម្បីសុវត្ថិភាពរបស់អ្នកភូមិទាំងអស់បន្ទាប់មកប៊ីម៉ូក្រោមការដឹកនាំរបស់មេភូមិបាននាំគ្នាទៅរកជំរកសម្ងាត់ដែលតាំប៊ីអាចកំពុងលាក់ខ្លួនមិនយូរប៉ុន្មានពួកគេក៏បានរកឃើញតាំប៊ីនិងប្តីរបស់គាត់ប៉ុន្តែខណៈដែលប៊ីម៉ូនិងអ្នកផ្សេងទៀតត្រៀមខ្លួនចូលវាយប្រហារតាំប៊ីគ្រាន់តែលើកគំរាមដៃតែប៉ុណ្ណោះភ្លាមនោះចាប់តែត្រូវអំណាចអាចកម្បាំងមួយធ្វើឲ្យមិនអាចកម្រើកបានសូម្បីតែបន្តិចនៅពេលនោះបុរសចំណាស់ម្នាក់ឈ្មោះអាឡាមបានប្រាប់ពួកគេនៅការពិតដ៏គួរឲ្យភ្ញាក់ផ្អើលមួយតាមពិតទៅពួកគេទាំងអស់គ្នាត្រូវបានគេបោកប្រាស់ហើយតាំប៊ីមិនមែនជាមនុស្សអាក្រក់ដូចដែលគ្រប់គ្នាគិតឡើយផ្ទុយទៅវិញគាត់បានព្យាយាមការពារលីស៊ីជានិច្ចមនុស្សដែលចង់ធ្វើបាបលីស៊ីគឺមីណានៅពេលដូចគ្នានោះមីណាកំពុងស្ថិតនៅក្នុងផ្ទះជាមួយលីស៊ីយ៉ាងលីនងចាននីកោហើយព្យាយាមយកទីរត់នៅក្នុងផ្ទៃរបស់នាងចេញដើម្បីសម្រេចគោលបំណងអាក្រក់របស់ខ្លួនប៉ុន្តែមីណាមិនបានដឹងទេថាតាំងពីការជួបគ្នាលើកដំបូងតាំប៊ីបានដាក់របាំងការពារមួយនៅលើពោះរបស់លីស៊ីរួចទៅហើយទោះជាយ៉ាងណាដោយសារតែអំណាចអាគមរបស់មីណាខ្លាំងពេកគាត់ក៏អាចបំបែករបាំងនោះបានយ៉ាងឆាប់រហ័សនៅពេលដឹងថាស្ថានភាពកាន់តែអាក្រក់តាំប៊ីក៏លែងលាក់បានអត្តសញ្ញាណទៀតហើយនៅចំពោះមុខប៊ីម៉ូនិងអ្នកផ្សេងគាត់បានប្រើវិជាដកកដោយផ្ទាល់ភ្លាមនោះក្បាលដ៏ធំមួយដែលពោពេញដោយអំណាចអាចកំបាំងបានហោះសម្ដែងទៅរកមីណាក្នុងល្បឿនយ៉ាងលឿនប៊ីម៉ូនិងអ្នកផ្សេងក៏ប្រញាប់រត់តាមពីក្រោយប៉ុន្តែពេលពួកគេទៅដល់មីណាបានរត់គេចខ្លួនបាត់ទៅហើយនៅពេលនោះអាកិតបានយកសក់មួយដុំដែលគាត់រក្សាទុកអស់រយៈពេលជាច្រើនឆ្នាំចេញមកសក់នោះគឺជាភស្តុតាងដែលបន្សល់ទុកដោយឃាតករដែលសម្លាប់ប្រពន្ធនិងកូនរបស់គាត់ឥឡូវនេះពួកគេបានដឹងហើយថាមីណាគឺជាឃាតករពិតប្រាកដដូច្នេះសក់មួយដុំនេះអាចនាំពួកគេទៅរកទីតាំងរបស់មីណាបានក្រោមការណែនាំរបស់សក់អាគមនោះប៊ីម៉ូបានចូលទៅក្នុងព្រៃដ៏ងងឹតប៉ុន្តែអ្វីដែលគាត់មិនបានដឹងនោះគឺមីណាក៏អាចមានអារម្មណ៍ដឹងពីទីតាំងរបស់គាត់តាមរយៈសក់សរសៃដូចគ្នានោះដែរដូច្នេះក្នុងសភាពជាខ្មោចអាបមីណាបានហោះមកដល់ក្បែរប៊ីម៉ូដោយស្ងាត់ក្នុងនាមជាមនុស្សធម្មតាប៊ីម៉ូពិតជាមិនអាចប្រយុទ្ធជាមួយខ្មោចបែបនេះបានឡើយសំណាងល្អខ្មោចអាបតាំប៊ីបានមកដល់ទាន់ពេលហើយជួយសង្គ្រោះគាត់ខណៈដែលតាំប៊ីកំពុងទប់ទល់ជាមួយមីណាមីម៉ូក៏ឆ្លៀតឱកាសបន្តស្វែងរករាងកាយពិតរបស់មីណាគាត់ដឹងថាដរាបណាមីណាកំពុងប្រើវិជាខ្មោចអាបរាងកាយពិតរបស់នាងនឹងស្ថិតនៅកន្លែងណាមួយប្រសិនបើគាត់អាចបំផ្លាញរាងកាយនោះបានមីណានឹងមិនត្រឹមតែបរាជ័យក្នុងផែនការប៉ុណ្ណោះទេថែមទាំងស្លាប់ទៀតផងបន្ទាប់ពីស្វែងរកអស់មួយសន្ទុះប៊ីម៉ូក៏បានរកឃើញរាងកាយគ្មានក្បាលរបស់មីណានៅក្នុងទីបញ្ចុះសពមួយកន្លែងប៉ុន្តែគាត់ភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញថាមីណាបានប្រើអាគមដើម្បីគ្រប់គ្រងសាកសពជាច្រើនឲ្យការពាររាងកាយរបស់នាងប៊ីម៉ូបានតស៊ូយ៉ាងលំបាកទើបអាចអូសរាងកាយរបស់មីណាចេញពីកន្លែងនោះបាន
បន្ទាប់មកគាត់បាននាំវាទៅកាន់ផ្ទះដែលកំពុងឆេះហើយបោះវាចូលទៅក្នុងអណ្ដាតភ្លើងដោយមិនស្ទាក់ស្ទើរនៅពេលមីណាដឹងថារាងកាយរបស់នាងកំពុងត្រូវបានបំផ្លាញនាងក៏ផ្ទុះកំហឹងយ៉ាងខ្លាំងអំណាចរបស់នាងកើនឡើងយ៉ាងគួរឲ្យខ្លាចហើយក្នុងរយៈពេលខ្លីនាងក៏អាចយកឈ្នះម៉ួយអាបរបស់តាំប៊ីបានប៉ុន្តែខណៈដែលនាងកំពុងហោះសម្ដៅមករកប៊ីម៉ូរាងកាយពិតរបស់នាងក៏ត្រូវភ្លៀងឆេះអស់បន្តិចម្ដងទីបំផុតនាងក៏បាត់បង់កម្លាំងហើយធ្លាក់ចុះមកលើដីយ៉ាងធ្ងន់ធ្ងរមើលទៅមីណាដែលនៅសល់ដង្ហើមចុងក្រោយប៊ីម៉ូមិនបានបង្ហាញការអាណិតអាសូរឡើយគាត់រើដុំថ្មមួយពីលើដីហើយវាបំបែកបេះដូងរបស់នាងចោលដើម្បីបញ្ចប់ជីវិតនាងជាស្ថាពរជាមួយនឹងការស្លាប់របស់មីណាសេចក្តីសុខសាន្តក៏បានត្រឡប់មកកាន់ភូមិម្ដងទៀតដើម្បីតបស្នងចំពោះអ្នកភូមិដែលបានជួយសង្គ្រោះជីវិតរបស់ពួកគេប៊ីម៉ូនិងលីស៊ីបានសម្រេចចិត្តស្នាក់នៅលើកោះនេះបន្តទៀតនិងបង្រៀនកុមារនៅសាលារៀនរឿងរ៉ាវនៃខ្មោចអាបក៏ត្រូវបានបញ្ចប់